បងប្អូននេះគឺជាស្រាក់មន្ទីរផ្នែកនេះយើងមានបងប្អូននៅទីនេះហើយយើងបានចូលមកលេងស្រាក់មន្ទីរហើយស្រាក់មន្ទីរនេះគេថាស្រាក់មន្ទីរគំនូដែលមាននៅក្នុងប្រទេសឡាវហើយយើងមានឃើញរូបស្អាតស្អាតជាច្រើននៅទីនេះមើលសម្រាប់រូបមួយនេះមើលតើដូចជារំលឹកខ្ញុំដល់ពេលដែលខ្ញុំជាអ្នកស្រុកស្រែហើយធ្លាប់ជួហើយធ្លាប់រស់ដែររូបមួយនេះប្រហែលជានិយាយអំពីវប្បធម៌របស់ឡាវប្រពៃនេះដូចថាខ្ញុំអត់ដឹងណាអញ្ចឹងមានសមាជិកទាំងអស់គ្នាប្រហែលនេះជាកន្លែងនិយាយអំពីវប្បធម៌កសិកពាពីវប្បធម៌របស់ប្រទេសឡាវហើយមួយនេះដូចគ្នាខ្ញុំគិតថាវាជាវប្បធម៌ប្រពៃនេះមានទម្លាប់របស់ប្រទេសឡាវដែលគាត់មានខ្សៀនេះហៅខ្សៀហើយនេះរូបគាត់គឺជក់យ៉ាងកំមើតែម្ដងសូមមើលរូបភាពកន្លែងមួយនេះមើលទៅស្អាតតែម្ដងដូចលក្ខណៈគូទៅដូចធម្មជាតិទឹកធ្លាក់នេះបើជានៅនេះគឺជាទេសភាពនៅបាក់សេយើងនេះឯងនៅឡើយហើយផ្នែកខាងកន្លែងនេះបើចូលទៅខាងក្នុងវាជាថ្នាក់រៀនភាសាពួកអេគូគំនូហើយយើងមាននោះមានមកអ្នកសាសនាទីនៅកំពង់ទៅរៀនហើយចាយើងនឹងមើលហើយនេះកន្លែងខាងមុខផ្លូវដែលយើងចូលមកគឺមានរូប2អ្នកចាំស្វាគមន៍យើងហើយយើងមើលទៀតកន្លែងនេះផ្នែកខាងកូរ៉េគឺទីមានកូរ៉េគាត់គូកថាថៃនេះគឺជាផ្លាត់កូរ៉េឯបងប្អូនមើលយើងមានរូបគំនូរជាច្រើននៅទីនេះហើយមានទេសភាពស្រស់ស្អាតខ្លាំងមែនទែនមានទាំងគំនូរទឹកធ្វើលក្ខលៀងមានគំនូរព្រៃឈើទឹកលក្ខចលោជ្រោះថ្មអីគឺមាននៅទីនេះហើយពីមើលរូបនេះមួយនេះខ្ញុំអត់ដឹងថាជារូបអីបងហើយអត់ដឹងផងមកគឺមានទីសាយទៅទីនេះគឺអូហើយកន្លែងនេះមើលមានឃើញមានកណ្ដាប់ដូចអាវកន្លែងធ្វើអាវពេញមានកន្លែងស្លៀកស្លៀកបែបនេះចឹងនេះកន្លែងនេះគ្រប់គ្រងដោយជំនឿជិះប្រើកន្លែងនេះកន្លែងផ្លូវយើងចូលមកអំបាញ់មិញហើយយើងវិញទៅគំនូអមហើយវិញទៅឡើយទៅអានេះគួរឲ្យមើលដែរមានផ្លូវចូលអានេះត្រូវយើងចេញទៅវិញហើយទៅអានេះម្ចាស់ដែលគ្រប់គ្រងទីនេះគាត់គឺជាជនជាតិកូរ៉េហើយគាត់រស់នៅទីនេះរយៈពេល3ឆ្នាំហើយគាត់អាចនិយាយភាសាឡាវភាសាកូរ៉េហើយនិងភាសាអង់គ្លេសហើយអញ្ចឹងយើងអាចចូលខាងក្រៅយើងមើលទេសភាពនៅខាងក្រៅគឺមានព្រៃឈើធំធំមែនតើនៅពីនេះគឺយើងធ្វើដំណើរទៅមុខទាំងអស់នេះមកហើយយើងមើលនៅទីនោះទៀតព្រៃឈើខ្ពស់មែនតើកម្ពស់គឺគួរខ្លាចកម្ពស់គឺមានរយៈកម្ពស់ខ្ពស់ហើយយើងមើលកន្លែងនេះកន្លែងផ្លូវច្រើនយើងអាចមានដើមឈើមើលស្រស់ស្អាតច្រើនខ្លាំងមែនទែនហើយយើងមានផ្លូវដើរទៅច្រើនហើយនេះជាព្រៃឈើនិងទេសភាពហើយកន្លែងនេះគឺភ្នំហើយភ្នំនឹងយើងថ្ងៃមុនកាលពីថ្ងៃសុក្រគឺយើងបានឡើងទៅភ្នំនិងជ
nai pe ring yu kron ba nang ka da tau ti nang hai ti no ku chi pe te ha ba nong phon chen chi te rai nang ai ni che ma ko na me ye lan ta ha muoi he ni chi krom ba pu ye ta ma hai mu why ning why vi ឯងមើលទៅស្គៀបយើងឃើញដើមឈើទីនេះធំធំមែនតើជាការអភិរក្សជាការរក្សាវ៉ាវយើងមើលផ្ទះនៅទីនោះលក្ខណៈឡូយបងប្អូនជំជិតទៅហើយហើយបងប្អូនសម្រាប់ការមើលវីដេអូនេះអរគុណច្រើនសូមព្រះដល់ជីវិតព្រះប្រទានពរលោកអ្នកបងប្អូនអរគុណច្រើនជួបគ្នាពេលក្រោយទៀតបាយ